ទាន់ trend ពូនេះនឹកឃើញដល់មុខមីគាភ្លាមហ្មង បែរឃើញដល់មុខ និយាយទៅគឺបើនិយាយពីរឿងតាមវិញមីគាគឺតាមខ្ញុំសឹងតែរាល់ថ្ងៃហ្មងអ្នកគ្នាឃើញខ្ញុំសេអត់ដែលថាមីគាតាមខ្ញុំរាល់ថ្ងៃហើយម្នាក់ក៏មិនថាចេះចប់ហើយមីគាមិនចឹងប្តឹងមីនឹងទៅប្រយ័ត្នមីគាភ្លុអះចាប់មករឿងនេះសិនមកចាំចាប់មីគាចូលម្ដង ចង់ជិះលើក្រាមបង គេ ហើយ បើបើអញ ជាតិ ចេះ មុនថ្ងៃប្រពន្ធអញហ៎ មីស្គួត ជាតិមុនថ្ងៃប្រពន្ធអញហ៎អញថែរក្សាថ្ងៃហ្នឹងណា និយាយទៅអ្នកគ្នាបើគិតពីរឿងហ្នឹងវិញគឺមីគាហ្នឹងឯងតាមខ្ញុំរហូតហ្មងនិយាយទៅសឹងតែថា24ម៉ោងលើ24ម៉ោងគឺវាត្រូវនៅជាប់ខ្ញុំចំណិចចង់ខ្លាំងជាងអឺគុណបើណាហ្នឹងទៀតណាមីគាគិតមិនហើយ តែញ៉ាំក្រែម មិនញ៉ាំក្រែមស្អីអញ ហា បើមីមួយក្រោយនោះមិនសូវតាមទេតាមតាមមីមុខសក់ក្រហមនេះឯអ្នកគ្នា តែញ៉ាំ cherry ឥឡូវគឺឥឡូវគូគិតមិនតើអរគ្នាគួរឲ្យខ្ញុំឲ្យខ្ញុំ live ដែរឬក៏ខ្ញុំហៅប្តឹងវាទៅហ្នឹងឥឡូវនេះ ចង់លេងជាមួយពស់ថ្លាន់ អូយខ្លាចជាគេកុំនិយាយអញ្ចឹង សំប៉ះពស់ថ្លាន់តិចមើល អឺវាចេញហើយ ប៉ះពស់ថ្លាន់តិចមើល បែកនិយាយទៅអ្នកគ្នាទៅណាមកណាគឺខ្ញុំអត់ដែរភ្លេចទេជាមួយនឹងការពារកម្ដៅថ្ងៃសន្ស្រោមអ្នកគ្នាមានអារម្មណ៍ថាខ្លួនឯងត្រឡប់លាបពេលដែលអត់លាបគឺនៅអត់សក់ទេអ្វីដែលសំខាន់ណាស់ទោះតែខ្ញុំអត់បានតបអីបន្ថែមទៅលើក៏ខ្ញុំត្រូវតែលាបជាមួយនឹងសន្ស្រោមដែរដោយសារតែវាផ្ដល់សំណើមហើយអ្វីដែលសំខាន់ជួយការពារកម្ដៅថ្ងៃបានរហូតដល់50បូក4ទៀតសម្រាប់សន្ស្រោមនេះខ្ញុំស្រឡាញ់ក្នុងថាពេលដែលលាបចូលមុខហើយអត់មានស្អិតឬក៏ធ្វើឲ្យមុខយើងសសព្រោះអីទេអ្នកគ្នាដោយសារតែវា no white cast non sticky អ្នកគ្នាអញ្ចឹងទៅពេលដែលយើងលាបនៅលើមុខយើងគ្រាន់តែវាមានសភាពលក្ខណៈថា glow ហើយមានសំណើម។